យ៉ាងម៉េចហើយគម្រោងកសាងសាលាលើខ្នងតនប់ស៊ូងនឹងរហូតមកដល់ពេលនេះនឹងវាចេញផ្លែផ្កាយ៉ាងម៉េចយ៉ាងម៉ាហើយតកតងនឹងដំណើរការសុំច្បាប់ក្តីតកតងនឹងការសម្រេចចិត្តរបស់ញោមក៏ដូចជាប្រជាពលរដ្ឋនៅលើខ្នងតនប់ស៊ូងនោះក្តីតើនឹងធ្វើអីទៀតឥឡូវនេះខ្ញុំកណ្ដាសូមអរកាយក្រាបថ្វាយបង្គំប្រគុណម្ចាស់លួនសវត្តជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់និងសូមជម្រាបសួរបងប្អូនសប្បុរសជនទាំងឡាយដែលរស់នៅក្នុងប្រទេសក្តីទាំងរស់នៅក្រៅប្រទេសក្តីដោយសេចក្តីនឹករលឹកនិងជ្រាលជ្រៅជាទីបំផុតគម្រោងក្នុងការសាងសង់សាលារៀនដែលប្រគុណម្ចាស់បានទូលទូលជម្រាបជូនអំបញ្ញមិញគឺចាប់ដើមតាំងពីឆ្នាំ2009មកមិនមែនទើបតែនឹងចាប់ដើមឆ្នាំ2017ឬក៏16នេះទេកាលពី2009ខ្ញុំបានមានសប្បុរសជនម្នាក់បានឲ្យដីក្បាល25ម៉ែត្រហើយក៏បំរុងនឹងសាងសង់រោងដោលមួយខ្នងដែលមាន2បន្ទប់រោងដោលនោះចំណាយថវិកាអស់1800ដុល្លារដោយខ្ញុំបាទគ្មានថវិកាសាងសង់ក៏ធ្វើសំណើសុំទៅលោកហូបថៃដែលជាអ្នកចុះជួយស្រុកជីក្រែងតំណាងឲ្យខេត្តទាំងមូលចុះជួយសុខស្រុកជីក្រែងលោកក៏ពំបានជួយទៅតាមការសុំរបស់យើងដូច្នេះការសាងសង់សាលារៀននោះក៏ផ្អាករហូតមកដល់ឆ្នាំ2016ហើយឆ្នាំ2016នេះដោយបដិជគុណម្ចាស់លួនសវ៉ាត់លោកថានឹងជួយណែថវិកាក្នុងការសាងសង់សាលារៀនក៏ប៉ុន្តែឲ្យខ្ញុំបាទនេះដោះស្រាយខាងផ្លូវច្បាប់គឺសូមច្បាប់សាងសង់សាលារៀនដែលមាន2បន្ទប់គឺបណ្ដោយ12ម៉ែត្រនិងទទឹង6ម៉ែត្រដើម្បីដោះស្រាយឲ្យកូនក្មេងចាប់ពីអាយុ6ឆ្នាំ7ឆ្នាំ8ឆ្នាំនិង9ឆ្នាំបានរៀននៅសាលាដែលខ្ញុំបាទបំរុងនឹងសាងសង់ឡើងនេះដោយហេតុដែលខ្ញុំបាទថាសូមសាងសង់នៅទីនេះព្រោះតំបន់ខ្ញុំបាទនេះនៅឆ្ងាយពីសាលារៀនចំនួន5គីឡូម៉ែត្រដូច្នេះកុមារីដែលមានអាយុតិចមិនទាន់អាចដឹងថាឆ្វេងស្ដាំឬក៏ចេះជិះកង់នៅឡើយហើយដោយផ្អែកទៅលើមេត្តាបិតាឬអាណាព្យាបាលគ្នាមិនសូវមានលុយកាក់ដើម្បីនឹងទិញកង់បញ្ជូនកូនឲ្យទៅសាលាកុមារនោះក៏មានវ័យចេះតែច្រើនឡើងរហូតដល់ទៅអាយុ10ឬ11ឆ្នាំទើបបានអាចធ្វើដំណើរទៅរៀននៅសាលាឆ្ងាយបានហើយការចូលរៀននោះក៏រៀនថ្នាក់ទី1ទៀតមិនមែនរៀនដល់ថ្នាក់ទី2ទី3ទេព្រោះថាមិនថ្នាក់ទី1ដែលអាយុត្រូវរៀននោះគ្នាវាមិនទាន់ទៅបាននោះហើយតែដល់10ឆ្នាំបានទៅបានឬ11ឆ្នាំដោយយល់ឃើញយ៉ាងនេះហើយបានខ្ញុំបាទទទូចសុំមិនបានជាច្រើនបន្ទប់ក៏បានត្រឹមតែ2បន្ទប់ចុះបើសិននិយាយបង្ហាត់2ពេលក៏ពីព្រឹក2ថ្នាក់ល្ងាច2ថ្នាក់ក៏បានត្រឹមថ្នាក់ទី3ដូចខ្ញុំកណាខ្ញុំបាទរៀបរាប់ពីខាងដើមហើយដែរតាមច្បាប់ដំណើរការតាមការសុំច្បាប់លោកគណៈអភិបាលស្រុកលោកបានមានប្រសាសន៍ថាធ្វើនៅអតីតជនិតទំនប់នោះធ្វើមិនបានដោយ
ោយហេតុថាថ្ងៃក្រោយទៅពេលដែលក្រុមហ៊ុនឬក៏អង្គការណាគេមកអភិវឌ្ឍនប់ទៅខ្ញុំឲ្យប៉ះពាល់សាលារៀននោះទៅខ្ញុំបាទក៏ចរចាជាមួយនឹងម្ចាស់ដីស្រែដែលនៅជាប់នៅនឹងជើងទនប់នោះដែរនឹងដីជើងទនប់នោះដែរនិយាយគេថា10ម៉ែត្រក្បាលទៅតឹងហើយនឹងបណ្ដោយ20ម៉ែត្របើគិតជាកលាផ្ទៃទៅតែ200ម៉ែត្រការ៉េទេហើយខ្ញុំកណាខ្ញុំបាទក៏ចរចាថាសុំឲ្យគេហើយឲ្យគេ10000ដុល្លារគេទៅមកការ៉េវាស្មើនឹង5រៀល200ម៉ែត្រការ៉េចែកនឹង10000ទៅវាឃើញ5រៀលក្នុងមួយការ៉េតែចម្លើយមិនទាន់ម្ចាស់គេមិនទាន់ឆ្លើយមកថាយ៉ាងណានៅឡើយទេចាំមើលខ្ញុំកណាជួបបន្តទៅទៀតហើយគម្រោងលំអិតនោះខ្ញុំកណាបានព្រៀងខ្លះហើយប៉ុន្តែមិនទាន់ចប់សពគ្រប់ 100% ទេទៅបានតែ 80% ឬ 90% ហើយដែលបំរុងនឹងធ្វើនោះគឺតំបន់ទំនប់ស្រួងខ្ញុំកណាខ្ញុំបាទនេះជាតំបន់លិចទឹកដូច្នេះការសាងសង់សាលារៀនមិនមែនដូចសាងសង់សាលារៀននៅខាងលើទេខាងលើគឺយើងចាប់ដើមឡើងគឺដាក់ជញ្ជាំងសាលាឡើងទាំងម្ដងគ្រឹះតែតំបន់លិចទឹកនេះគឺយើងត្រូវរៀបចំពីដីមកមានចាក់ជើងតាងហើយយើងចាក់សសរឡើងហើយយើងចាក់ក្បាត់គ្របជើងតាងនោះមកជឿនហើយចាក់ក្បាត់ខាងលើរបៀបជារួតខ្វាត់ខ្វែងកលាឈើត្រង់នោះមកជឿនហើយបានយើងរៀបលនូតទៅបានដាក់សសរទៅបានបាំងជញ្ជាំងក្តារបាំងសង្កសីពីលើនេះគម្រោងនៃការធ្វើដូច្នេះចំពោះការធ្វើសាលានៅតំបន់លិចទឹកនេះគឺចោះថាវិការច្រើនជាងធ្វើនៅលើគោកអត់ត្រូវប្រើសសរថ្ម15សសរទំហំ0ម៉ែត្រ25 4ជ្រុងហើយនឹងកម្ពស់3ម៉ែត្រជើងតាងបាតក្រោម1ម៉ែត្រ4ជ្រុងនេះបានជាខ្ញុំកណាខ្ញុំបាទអស់សរុបទាំងអស់បើកណាគិតជាមួយប្រគុនម្ចាស់នេះដែលព្រៀងលំអិតនោះវាអត់បានគិតកតុបទឹកបើគិតទាំងកតុបទឹកផងអស់ប្រហែលជា 26,000 ដុល្លារបានធ្វើកើតទៀតកណាកតុបទឹកនោះត្រូវធ្វើពីកតុបមកកតុបធ្វើអត់ទឿនទេមែនទេតែពីកតុបបានធ្វើទឿនច្បាប់គេមិនអោយអញ្ចឹងឥឡូវច្បាប់ខាងណាគេអោយខ្លះខាងណាគេមិនអោយខ្លះម្ដងឡើយច្បាប់នោះខាងគណៈបកសង្គ្រោះជាតិអត់មានបញ្ហាទេនៅលើគណៈអភិបាលស្រុកទេដែលលោករិះគន់ថាវាប៉ះពាល់នឹងការអភិវឌ្ឍទំនប់អុយបន្តថាដូចគណៈពិតពុតិកាយាយថាសាលានោះធ្វើឆ្ងាយពីបើគិតពីអតនុពវាស្មើនឹង20ម៉ែត្រតាមខ្ញុំកណាគេទៅថាបាទវាមិនជាទឿះដល់គណៈអភិបាលថាទឿះនេះមិនដឹងជីថាម៉េចបាទខ្ញុំកណាថាចរចាទិញដីគេទៅស្រែនោះឲ្យគេ10000ដុល្លារនោះឯទៅម្ចាស់គេឯកភាពខែសម្រក់ឡើងនមុំថាខែគេគេព្រោះស្រូវនោះអាចសាងសង់បានទៀតប៉ុន្តែឈើយើងទិញទុកពីរដូវសម្រក់មើលតែសម្រក់ហើយចាប់ដើមទិញទុកទៅដាក់វាឲ្យវាស្ងួតល្អទៅ
តែឥឡូវយើងឃើញនិយាយលេងទេណាវាមិនទាន់ចេញជាសាច់ការទេកណាតែលុយមិនដឹងនៅណាទេកណាកណាអូយើងអាត្មានេះក៏មែនធនាគារលុយធនាគារលុយគឺធនាគារជាតិណាកណាបានកណាអូហើយខ្ញុំគិតថានឹងស្នើសុំតាមរាជាអាជ្ញាធរភូមិឃុំស្រុកខេត្តទៅក្រសួងអប់រំក្តីទៅរដ្ឋាភិបាលក្តីឲ្យជួយគិតគូរក្នុងរឿងនេះហ៎ក្នុងការកសាងសាលានេះមើលតាមមើលទៅប្រហែលជាទោះបីជាសុំក៏មិនបានទៀតបើតាមមើលទៅប្រហែលជាមិនបានទេមូលហេតុអីខ្ញុំកន្លងមកញោមធ្លាប់សុំហើយហើយសុំហើយហើយបានជាកណាថាមិនបានអឺសុំតែច្បាប់ហើយយ៉ាប់ជុំត្រៀមសុំបច្ច័យថាវិការទៀតដឹងជីពិបាកប៉ុណ្ណាវិញលោកមីគុំឥឡូវយើងមិនទាន់និយាយដល់លុយវាយ៉ាប់ប្រពន្ធណានេះគាត់សុំច្បាប់ក៏យ៉ាប់ហើយណាណាសុំច្បាប់កសាងសាលានេះគឺលោកមេឃុំមេភូមិអឺមន្ត្រីអប់រំស្រុកបានឯកភាពណាកណាឯកភាពហើយតែគឺប្រជាពលរដ្ឋដែលកំពុងត្រូវការចាំបាច់សាសនាលោកគ្រូអ្នកគ្រូក៏ឯកភាពប៉ុន្តែជាវាយស្រុកក៏ថាប៉ះពឿលណាប៉ះពឿលអឺនៅពេលដែលគេមកអភិវឌ្ឍកណប់ហើយបើគិតពី79មកដល់ឥឡូវនេះកណប់មានតើបានអភិវឌ្ឍអីនៅញោមនៅទេតាំងពី79រហូតមកដល់ឆ្នាំ2017 18នេះនៅទេមិនទាន់មានក្រុមហ៊ុនណាមកអភិវឌ្ឍទេមានតែលោកមេឃុំដែលបានអធិប្បាយថាជីកឲ្យម្ចាស់គេយកកង់រណ្ដៅទៅគោដីនោះឲ្យគេដឹកជញ្ជូនយកមកចាក់លើក្នុងទំនប់ឲ្យចាប់ពីលូធំខាងលិចរហូតមកដល់កន្លែងខ្ញុំកណាខាទូកនោះមានចម្ងាយ1300ម៉ែត្រហើយចាក់នោះកម្ពស់បាន3តឹកនេះលោកមេឃុំអូកន្លែងខ្លះម៉ែត្រកន្លែងខ្លះ3តឹកហើយបានឈូសឆាយត្រង់បងគូសំបងគូក៏ប៉ុន្តែទ្វារទឹកមិនទាន់បានជួសជុលនៅតែខូចខាតក្រសួងមន្ត្រីស្ថាប័នថ្នាក់លើថ្នាក់ជាតិមកអភិវឌ្ឍនៅតំបន់នេះនៅឡើយទេណាកណានៅឡើយទេជាស្នាដៃជាមរតកជាការកសាងអភិវឌ្ឍឡើងនៅក្នុងឆ្នាំណាកើតឡើងរួចមិនទាន់រួចចប់សពគ្រប់ទេឆ្នាំ1978ទៀត1978ក្នុងរបបប៉ុលពតក្នុងរបបសម័យប៉ុលពតចឹងតំបន់កម្ពុជាប្រជាធិបតេយ្យអយើងតំណប់ទួងនេះកាត់ឡើងដោយកម្លាំងមនុស្សមិនកម្លាំងអាអិចដូចសម័យកម្លាំងមនុស្សអត់មានកម្លាំងគ្រឿងចក្រទេគឺមនុស្សរែកតម្លងខ្ញុំកណាហើយអ្នករែកមុនដបគេដាក់មួយម៉ែត្រគីបផុតពីម៉ែត្រគីបឡើង2ម៉ែត្រគីបផុតពី2ម៉ែត្រគីបឡើង3ផុតពី3ឡើង4រែកដោយកម្លាំងបកីហើយចម្ងាយខ្ញុំដឹងនេះចម្ងាយតំណប់នេះពីណាទៅណាចម្ងាយប្រមាណ100ម៉ែត្រដែរអឺតំណប់នេះតាពីតំណប់កែងភ្ជាប់ទៅចុងភូមិព្រេងកោទៅថ្នល់នោះបាន1400អូលោកមិនខំមានប្រសាសន៍ថាចាប់ជុំវិញនេះរហូតទៅភ្ជាប់នឹងឃុំស្វៀនថ្នោតមានចម្ងាយ6000ម៉ែត្រ6គីឡូម៉ែត្រស្មើនឹង6000ម៉ែត្រច្រើនដែរតំណប់នេះគឺជាប់ប្រមាណឃុំជាប់ឃុំលួងសណោឃុំស្ពានឃុំស្ពានថ្នោតហ្នឹងហើយបានពីស្ពានថ្នោតភ្ជាប់ទៅណែ
ឃុំល្វែងកសៃហាត់ព្រួលហាត់ប្រានោះវែងសៃហើយកសាងតនប់នេះក្នុងគោលបំណងអីសម័យនោះសម័យឆ្នាំ1978ការអភិវឌ្ឍប្រទេសរបស់ខ្មែរក្រហមគឺអភិវឌ្ឍផ្នែកកសិកម្មគឺការធ្វើស្រែប្រាំងក៏ប៉ុន្តែมันជាព្រោះដោយយើងធ្វើរឿងថ្ងៃនេះតែយើងធ្វើរឿងថ្ងៃសិតតែព្រោះសម័យនោះអត់ទេដកស្ទូងសំបីតែស្ទូងក៏មានកលាគេមកដឹក4ជ្រុងអីថាម៉េចតា6តោនហាអស្ចារ្យហាលូតផ្លោះចាំឡើយរហូតមកដល់ឥឡូវកណប់នេះគឺនៅតដែលណាកណានៅតដែលរីករាលខ្លះណាកណាស្រុតអស់8តាក់ទៀតកាលលើចាក់នោះស្មើនឹងអញ្ចើមថ្មដែលលូតូចមែនស្មើអញ្ចើមថ្មហើយស្រុតអស់8តាក់9តាក់ឡាស់1ម៉ែត្រអរគុណច្រើនញោមអាចរ៉ាត់ពោញាតញោមម្យ៉ាងដែរនេះគឺក្រោមដើមខ្ទុំណាមនុស្សដើមខ្ទុំមានផ្កាញាតញោមឃើញញាតផ្កានេះពោហើយនេះគឺជាវាលស្រែស្រូវប្រាំងហើយក្នុងរដូវប្រាំងគឺអាយ៉ាចាប់ស្លឹកអានេះបានអាសោមួយមិនអាសោថតញញុំអាត្មាអត់ឃើញវាទេមិញចាប់ស្លឹកឈើបាច់ទៅអាសោមនៅឡើងលើដៃអានេះធម្មជាតិសត្វសាទណាញោមឃើញមានដើមឈើមានជំរោកមនុស្សសត្វឬក៏ជាគេហៅថាសម្បត្តិដ៏មហាសាលញោមឃើញហើយមិនត្រឹមតែជាជំរោកទេគឺជាជំរំជាតនំរបស់សត្វទៀតណាអញ្ចឹងឯងបានយើងត្រូវតែថែរក្សាការពារទឹកដីប្រៃប្រសាឲ្យនៅគួងវងច្រានពោហើយដំណើរទស្សនកិច្ចសិក្សាមកកាន់ទីនេះនេះគឺជាទូទៅគឺយើងមើលអំពីជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅលើខ្នងតនប់ស៊ូងនោះផងហើយយើងមើលទីតាំងដីដែលថាបំរុងនិងកសាងសាលារៀនណាយើងធ្លាប់មើលតែរដូវប្រាំងគឺវាដីធម្មតាណាដីធម្មតាតំបន់នេះខែប្រាំងខ្វះទឹកហើយខែវស្សាលិចទឹកច្រើនពោវាអញ្ចឹងអញ្ចឹងប្រជាពលរដ្ឋវេទនាលំបាកក្រីក្រតោកយ៉ាកទាំងប្រាំងទាំងវស្សាហើយសូមបញ្ជាក់ថាអ្នកនៅលើខ្នងតនប់នេះគ្មានណាមួយមានទេច្រើនពោសិតតអ្នកក្រក្រដែលអត់ដីក្រដោយគ្មានការងារមុខរបរដូច្នេះបានជានាំគ្នាតដតដាប់ដូសមករស់នៅលើខ្នងតនប់នេះដែលចងាយពីភូមិជាប្រមាណជាចូលប្រហែលជា3 4គីឡូដែរណា4 4គីឡូ4គីឡូទៅ5គីឡូហើយបងនិយាយពីសាលារៀនវិញគឺចូលប្រហែលជា5គីឡូពូអញ្ចឹងក្មេងៗសោះសាលានៅលើតនប់ស៊ូងចង់ទៅរៀននោះទៅរៀនលួងសណោទៅរៀនសាលារៀនវត្តលបើកឬក៏វត្តលួងសណោនោះគឺ4 5គីឡូដីហ៎ចឹងពិបាកណាស់បើដើរវិញក៏យ៉ាប់ហើយជិះកង់ក៏យ៉ាប់ដូច្នេះក្មេងៗតូចតូចមិនបានទៅរៀនទៅសូត្ររហូតដល់អាយុច្រើនបានចូលរៀនថ្នាក់ទី1ហើយញោមមើលតាមច្បាប់គេឲ្យថ្នាក់ទី4ទី5អីចូលសាលាបានហើយនៅតនប់ស៊ូងនេះអត់បានទេទី4ទី5ម្ដាយឪពុកអាឡ័យតក្រពូ3 4ឆ្នាំអីនេះដូច្នេះហើយបានជារហូតដល់ជិត10ឆ្នាំបានតរិណៈទី1អញ្ចឹងប្រជាពលរដ្ឋមានទុកព្រួយអញ្ចឹងហើយខ្លាចណាក្រមកពីអីក្រមកពីយើងអត់មានចំណេះចេះដឹង
ណាក្រមកពីយើងគ្មានការងារមុខរបរដីស្រែដីចម្ការការងារសពគ្រប់ប្រការអញ្ចឹងធ្វើឲ្យភាពក្រីក្រនោះវាកាន់តែក្រទៅអញ្ចឹងកុំឲ្យក្រតកូនតចៅទៅទេគឺចង់ឲ្យកូនចៅជំនាន់ក្រោយមានចំណេះចេះដឹងប្រជាពលរដ្ឋលោកចាស់ប្រធិជាកុមារាកុមារីនឹងក៏សុំឲ្យអាញាធោណាតាំងពីឆ្នាំ2009នឹងជួយកសាងសាលារៀនតែដាក់ទៅស្ងាត់ដាក់ទៅស្ងាត់អត់ឃើញមានខាងណាមកជួយទេរហូតមកដល់2016ប្រជាពលរដ្ឋក៏បានមកជួបថ្មហើយថ្មក៏គិតថាមានអីមានបិណ្ឌបាតញាតិញោមអាត្មាមានបច្ច័យពីណាបើអត់មានប្រាក់ខែប្រាក់ថ្ងៃហើយមិនមែនឯអាដាមអុកញ៉ាមហាលោតផ្លោះអីអត់មានទេគឺក្នុងនាមជាប្រសាងដូច្នេះហើយក៏គិតថានឹងបិណ្ឌបាតញាតិញោមជួយរាប់ជួយធនាជួយណាជួយបិណ្ឌបាតកសាប៉ុន្តែការរត់ច្បាប់សុំច្បាប់នឹងវាជាងមួយឆ្នាំហើយលោតមកដល់ពេលនេះគាត់ទាន់បានអញ្ចឹងការសម្រេចចិត្តយ៉ាងណាយ៉ាងណីគឺនៅលើប្រជាពលរដ្ឋក្នុងតំបន់នេះឲ្យតែរដូវស្រោរដូវប្រាំងនេះបើថាសម្រេចចិត្តថាធ្វើហ្មងទៅណាប៉ុន្តែចំណាយលុយច្រើនណាស់ញាតិញោមឃើញហើយចំណាយគាត់ត្រួសត្រាយមិញជាង 20,000 អូជាង 20,000 នេះអាត្មានឹងបាច់ឈាមបាច់ដៃបាច់អូហូស្ទឹងនៅត្រឹមបានអូដើរបិណ្ឌបាតបិញយាយវាដើរបិណ្ឌបាតញាតិញោមនឹងប្រហែលខែប្រហែលឆ្នាំទៅបានណាញោមអូប៉ុន្តែបើខ្មែរចេះជួយខ្មែរខ្មែរចេះសាមគ្គីគ្នាមិនយូរវាមួយខែពីរខែហ្នឹងហើយហ្មងដូចយើងបានធ្វើផ្លូវកន្លងមកហើយសូមបញ្ជាក់ថាផ្លូវខ្មែរជួយខ្មែរដែលយើងធ្វើកាលពីខែកក្កដារហូតមកដល់ខែសីហានេះយើងបាន3ខ្សែណាបាន3ផ្លូវគ្រូក្រហមហើយចំណាយជាទឹកប្រាក់អស់ជាង20លានរៀលជារានពោជិត10,000ដុល្លារណាញោមមួយខែអូជិត10,000ដុល្លារហើយសូមបញ្ជាក់ថាថវិកានេះគឺថវិកាខ្មែរជួយខ្មែរណាគឺអត់មែនថវិការដ្ឋថាពិបាលថវិកាជាតិទេគឺថវិកាជួយជំនួយពីញាតិញោមជនរួមជាតិខ្មែរទាំងក្នុងប្រទេសក្រៅប្រទេសក្នុងប្រទេសបានតិចទេញាតិញោមសំខាន់គឺបានទៅក្រៅប្រទេសមានសហរដ្ឋអាមេរិកមានអូស្ត្រាលីមានបារាំងមានជប៉ុនទៅប្រមាណប្រទេសហ្នឹងឯងដែលជួយតាមរយៈការអំពាវនាវរបស់អាមាភិបអញ្ចឹងកម្រោងកសាងផ្លូវជួសជុលផ្លូវហ្នឹងគឺអាមាបានជោគជ័យជោគជ័យមែនតែនច្រើនពោមកប្រឹកមកប្រាយហ្នឹងគឺកើតផ្លូវជូនសិស្សសាលាណាសាលាបឋមសិក្សាពរសម័យសង្គមសាលាបឋមសិក្សាទួលបេងនិងសាលាបឋមសិក្សាអំលួងសំណរអូឃុំជាក្រែងនិងឃុំអំលួងសំណរស្រុកជាក្រែងខេត្តសៀមរាបហើយនឹងជួសជុលបានផ្លូវ3ភូមិទៀតភ្នេតតរៀមភូមិគួរច្រើនពោហ្នឹងហើយអញ្ចឹងបើញោមចេះជួយដូច្នេះសាមគ្គីដូច្នេះសាលារៀននេះក៏មិនយូរដែរឲ្យទៅថាសាមគ្គីគ្នាដាក់អូញោមជួយតែម្នាក់100ម្នាក់100មកអូយ៉ាងច្រើន100នាក់គ្រប់ឬក៏200នាក់ហ្នឹងណាអូហើយបើប៉ឹងញោមនៅក្នុងប្រទេសនេះ10,000នាក់ក៏មិនទាន់គ្រប់ផងញោមហើយធ្វើបន់ផ្កាម្ដងបាន100-200ដុល្លារអូហើយចំណាយទៅតែអរ៉ៃណែមេក្រូចំណាយតើទៅធ្វើម្ហូបអាហារនេះចង់អស់លុយទៅវិញហើយអញ្ចឹងមានជំនួយពីក្រៅប្រទេសទេលឿនរហ័សច្រើនពោ
ខ្មែរជួយខ្មែរពីក្រៅប្រទេសពីអាមេរិកពីបារាំងពីអូស្ត្រាលីពីជប៉ុននៃផ្សេងផ្សេងចឹងទៅច្រើនពូពូឥឡូវនេះឲ្យយើងធ្វើដំណើរបន្តទៅមុខទៀតណាពូដូចតិចតិចចង់ឲ្យងុយដេកណាក្រោមដើមខ្ទុំដើមខ្ទុំណោះដើមខ្ទុំមានញោមដែលស្គាល់ដើមខ្ទុំហ៎មើលដើមខ្ទុំមើលដើមលេងដើមអុយផ្កាវាក្អូបហ៎ញោមផ្កាវាក្អូបអុយអាត្មាកាលនៅម្សក់ទៅខ្វៀលគោខ្វៀលអីនោះបេះតែផ្កាខ្ទុំនេះយកទៅហាលហាលហាលហើយដូចជាយោមូងជក់បរិយកាលនោះខ្មែងខ្មែងមើលដើមវាមើលចំដើមហ្នឹងដើមវាធំហ៎ញោមឃើញនេះមកលប់អញ្ចឹងមានប្រយោជន៍អញ្ចឹងដើមឈើខ្លួនទឹកទីពីដើមមកព្រៃលិចទឹកនេះគឺព្រៃស្រោងព្រៃមានស្វាមានអីច្រើនណាស់ហើយត្រីបងនិយាយពីត្រីសបោណាតំបន់នេះនេះឥឡូវគាត់ឥឡូវនេះដោយសាររុករៀនតន្ត្រានដីព្រៃលិចទឹកណាយកធ្វើជាដីស្រែហើយភាគច្រើនមិនសូវមានអ្នកក្រច្រើនតែអ្នកមានខ្សែទៅទៀតអ្នកមានអត្រាអ្នកមានអាអិចអូហើយអ្នកក្រតាហ៊ានកាប់បន្តិចបន្តួចជាកុកហ่าដូចនៅលួងសណោនេះកាលមុននោះកាប់តដីកាប់តដើមឈើនៅក្នុងដីស្រែរបស់ខ្លួនក៏ជាកុកដែរញោមថៃហ៎ញោមថៃអើញោមថៃមកពីគណៈបកសំរងស៊ីជំទុំគុំជំទុំគុំខាងគណៈបកសំរងស៊ីកុកហើយដល់ខាងបើនិយាយទៅតខាងគណៈបកកណ្ដាលអំណាចអ្នកណាដែលមានខ្សែបកពូគណៈបកកណ្ដាលអំណាចនឹងអូដីគេរាប់រយរាប់ពឿនហិតាដីស្រែប្រាំងនេះហ្នឹងហើយអត់សម្រាប់អ្នកមានទេកន្លែងហ្នឹងអឺសត្វអ្នកមានសត្វតំបន់អ្នកមានហើយនេះអូតំបន់ស្រែអ្នកមានណាហើយអ្នកក្រអត់មានស្រែអត់មានដីធ្វើស្រែទេតាមសើដីអ្នកក្រទៅហ្នឹងគេយករំលោភឲ្យដីកាលចំនួនរឿងចំនួនដីធ្លីដែលបាញ់បោះក្នុងថ្ងៃ22ណា22មីនា2009ហ្នឹងគឺកន្លែងហ្នឹងហើយតំបន់តនុបហ្នឹងឯងច្រានពោដែលរឿងនៅសហគមន៍ជាក្រែងបាញ់លបុះ4នាក់ចាប់ដាក់គុក12នាក់ហ្នឹងគឺរឿងស្រែប្រាំងគឺរឿងហ្នឹងហើយដីហ្នឹងហើយដីតនុបសួងហ្នឹងឯងហើយដីនេះគឺប្រជាពលរដ្ឋកាន់កាប់ធ្វើស្រែមួយឆ្នាំពីរឆ្នាំទៅក៏ចោលទៅមកធ្វើទេទៅហូរហែអញ្ចឹងបាទឥឡូវនេះអត់ទេឈ្មួញគេចូលហើយឈ្មួញសត្វតកែណាសត្វតកែសត្វនេះមានអឺហើយសត្វតខ្សែបាក់ពូកណ្ដោហ្នឹងហើយដល់អញ្ចឹងទៅគេទាំងអស់ហ្នឹងឯងដែលឈូសដីព្រីណាព្រីលិចទឹកលខ្ទេចខ្ទីយន់ធ្វើស្រែប្រាំងស្រែអីហើយយើងគេធ្វើមិនធ្វើទៅប៉ុន្តែគាត់អ្នកក្រណាក្រតដែរណាអាអ្នកមានចេះតែមានឡើងអញ្ចឹងហ្នឹងមូលហេតុមកវិញអញ្ចឹងបើយើងចែកដីឲ្យអ្នកក្រដែលអត់ស្រែបានគ្រប់គ្នាទៅមានទាំងអស់គ្នាទៅវត្តអីរងថានឹងអភិវឌ្ឍនោះគឺមានការប៉ះពាល់ប៉ុន្តែទោះជាយ៉ាងណាក៏សូមឲ្យរដ្ឋាភិបាលដែលគម្រោងថានឹងអភិវឌ្ឍនៅឆ្នាំណាក៏ដោយក៏សូមឲ្យពួកគាត់អភិវឌ្ឍដើម្បីឲ្យរីកចម្រើនហើយដើម្បីឲ្យប្រជាពលរដ្ឋបានទូទាកុំឲ្យអភិវឌ្ឍទៅហើយក៏មានការប៉ះពាល់បង្ក្រាបឬក៏ដេញបណ្ដេញចេញដោយមានការសំណងនោះឡើយហើយបើសិនជាមានការអភិវឌ្ឍពិតមែននោះក៏សូមឲ្យពួកគាត់ដោះស្រាយសំណងបានសមរម្យដល់ប្រជាពលរដ្ឋនៅក្នុងទំនប់នេះផងដែរហើយសូមអព្ភូនាដល់បងប្អូនប្រជាពលរដ្ឋខ្មែរនៅក្នុងនិងក្រៅប្រទេសទាំងអស់ជួយឧបត្ថម្ភ
ដល់គ្រួសារក្រីក្រនៅក្នុងឃុំមណ្ឌលសំណងនេះគឺមានចំនួន422គ្រួសារដែលគាត់ដែលមានបានសម្បទាសម្រាប់ទៅព្យាបាលជំងឺក៏ប៉ុន្តែមានប្រជាពលរដ្ឋមួយចំនួនទៀតគាត់មិនមានបានគ្រួសារទេប៉ុន្តែគាត់ជាអ្នកក្រពិតប្រាកដដូច្នេះហើយសូមអំពាវនាវដល់បងប្អូនទាំងអស់ដែលនៅក្នុងហើយនៅក្រៅប្រទេសជួយឧបត្ថម្ភដល់ពួកគាត់ទាំងអស់គ្នាផងបានដូច្នេះខ្ញុំសូមមានមតិយោបល់ទៅផ្នែកសូមបាទលេខទូរស័ព្ទខ្ញុំបាទគឺមានលេខ0977755681ហើយនឹងខ្សែទៀត0994494369333បាទសូមអរគុណសូមបាទមានផ្លូវជាច្រើនខ្សែទៀតដែលខូចខាតហើយមិនមានថវិកាដើម្បីនឹងជួសជុលទេដូច្នេះហើយសូមអំពាវនាវដល់បងប្អូនទាំងក្នុងស្រុកទាំងក្រៅស្រុកទាំងអស់ជួយឧបត្ថម្ភថវិកាដើម្បីនឹងជួសជុលផ្លូវជាច្រើនខ្សែដែលជាពលរដ្ឋគាត់ធ្វើដំណើរទៅហើយក៏មិនមានយទៅគឺពិបាកក្នុងការធ្វើដំណើរជាពិសេសគឺសិស្សសាលាដែលនៅក្នុងទំនប់នេះទៅសិក្សានៅឆ្ងាយពីសាលាហើយផ្លូវដែលធ្វើដំណើរនោះគឺពិបាកមែនទែនហើយដូច្នេះហើយសូមអំពាវនាវដល់អស់លោកបងប្អូនទាំងអស់ដែលរស់នៅក្រៅស្រុកនិងក្នុងស្រុកសូមជួយឧបត្ថម្ភឲ្យផ្ដល់ថវិកានោះដល់មកឃុំមណ្ឌលសំណរដែលជាឃុំដែលជាប់ដឹកនាំដល់មេឃុំថ្មីដែលខ្ញុំបានជាមេឃុំមកពីគណៈបកសង្គ្រោះជាតិហើយខ្ញុំសូមអរគុណសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅជំនួសជួសមុខដល់ក្រុមប្រឹក្សាឃុំហើយនិងប្រជាពលរដ្ឋក្នុងឃុំលោកស្នោនេះទាំងមូលបាទសូមអរគុណThank you.
ចគប់មែនគប់មែនអូច្រើនពោញោមទីតាំងនេះទីតាំងដែលយើងកម្រងធ្វើសាលាហ្នឹងហីណាណាខ្មៅនេះមកបកគោលខ្មៅខាងក្រោយនេះ10ម៉ែត្រហើយពីបកគោលខ្មៅខាងនោះមកខាងនេះ10ម៉ែត្រទៀតបណ្ដោយមានចំនួន20ម៉ែត្រចង្អុលឡើងពីណាចង្អុលពីតាំងបកគោលខ្មៅដែលខ្ញុំកណាបោះខ្ញុំបាទបោះនេះដែលតម្រុយសាច់អួយខ្មៅខ្មៅនេះពីបកគោលនេះមកបកគោលនេះ10ម៉ែត្រទៅតឹងហើយបណ្ដោយពីបង្គោលនេះទៅបង្គោលខ្មៅខាងនោះមានបណ្ដោយ20ម៉ែត្របើគិតពីទំហំម៉ែត្រកាឡាស្មើនឹង200ម៉ែត្រការ៉េនេះឯដែលខ្ញុំកណាក់ខ្ញុំបាទថានឹងចោះចាគេឲ្យពីតម្លៃគេ1000ដុល្លារព្រោះថាបើធ្វើខិតទៅមុខវាប៉ះពាល់នឹងដីអភិវឌ្ឍន៍ទំនប់មកហើយខ្ញុំបាទចោះចាទិញដីមកខាងនេះមកដើម្បីទលាក់សាលារៀនឲ្យមកខាងក្រោយហើយសូមរៀបខឿនយកចេតរោទនុបទៅវិញដើម្បីចាក់ដីធ្វើធ្លាឲ្យកូនក្មេងចេញពីសាលាមានទីកន្លែងសម្រាប់លេងនេះជាទិដ្ឋភាពដែលគម្រោងសាងសង់សាលារៀនក្នុងពេលរដូវស្រកពេលដែលទឹកស្រកខែដែលគេព្រោះគេស្ទូងនឹងរៀបចំចាប់ផ្ដើមធ្វើមែនលោកមិនខំតែដីនឹងដីនរណាគេដីនេះដីនៅម្ចាស់នៅតលេឈ្មោះណាឪពុកឈ្មោះម៉ាល់ហាប់ហើយកូននោះឈ្មោះម៉ាល់ជាកន្លងមកដីនេះគេធ្វើហើយដីនេះកន្លងមកគេធ្វើស្រែចាប់ពីទិសខាងលិចមកពីមាត់ស្រះរហូតដល់មកត្រឹមព្រំបន្ទាល់នេះដីឈ្មោះជាដីម៉ាល់ហាប់ដីម៉ាល់ជាត្រឹមចម្រុយនេះទៅខាងលិចហើយពីត្រឹមភ្លឺនេះមកខាងនេះគេថាកំពុំ30ម៉ែត្របើលក់10ម៉ែត្រនេះទៅវាត្រូវនៅ20ម៉ែត្រទៅខាងក្រោយហើយនឹងទៅខាងលិចនោះមានចំនួនច្រើនជាង100ម៉ែត្រទៅនោះ150ម៉ែត្រទៅលិចអញ្ចឹងបើឥឡូវថាយើងពិបាកសອບគ្រប់មកណារឿងសាលានេះគឺទី1ច្បាប់ទី2ដីហើយទី3ថវិកាណាអញ្ចឹងញោមសង្ឃឹមថានឹងអាចទទួលបានលទ្ធផលយ៉ាងណាដែរតាមការរំពឹងទុកមើលទៅខ្ញុំកណាខ្ញុំបាទគឺសំណងពោឲ្យសំណងពោទៀតដល់បងប្អូនសប្បុរសជនដែលរស់នៅទាំងក្នុងប្រទេសទាំងក្រៅប្រទេសបងប្អូនប្រជាពលរដ្ឋខ្មែរសូមមេត្តាជួយនៅការអបធម្មជាថវិកាដើម្បីសាងសង់សាលារៀនដែលខ្ញុំកណាខ្ញុំបាទបានរៀបរៀងពីខាងដើមហើយដែលមានចំនួនអស់ថវិកាចំនួន 26,000 ដុល្លារសហរដ្ឋអាមេរិកដោយភូមិខ្ញុំបាទនេះជាអ្នកក្រីក្របំផុតគឺថាបើនិយាយទៅវាជាកន្លែងដែលគេមិនសូវជារៀបអានគេមិនសូវជាគិតគូរប៉ុន្មានទេព្រោះថាតំបន់ខ្ញុំនេះវាជាតំបន់គេហៅថាតំបន់ដាច់ស្រយាលណាប្រជាជនក៏ច្រើនផ្នែកដែរខ្លះចេញមកពីភូមិស្ដៅខ្លះចេញមកពីកំពង់ឃ្លាំងខ្លះចេញមកពីខាងស្រុកស្ទោងខ្លះក៏
ឡើងពីតំបន់ទន្លេសាបដូចជាមិត្តខ្លាពេជ្រក្រៃឬក៏ដូនស្ដើងឬក៏សឹងជ្រៅមករស់នៅទីនេះក៏មាននេះផ្ទះទៅធ្វើថ្មីចាស់ទៅបាំងរួចនេះទៀតឡើងមកនេះមកពីសឹងជ្រៅទៅនឹងធ្វើរួចទៀតឡើងទេសឹងជ្រៅនោះទន្លេសឹងជ្រៅបាត់តំបន់ទន្លេទៀតប៉ុន្តែគេមានភូមិមានអុយស្របទៅតាមច្បាប់ទំនើបមានសាលាមានអីគេមានសាលាគេបណ្ដៃទឹកមិនខ្លាក៏មានសាលាបណ្ដៃទឹកដែរគាត់ស្ថិតនៅក្នុងឃុំអន្លង់សំឡោហ្នឹងដែរណាណាអីក្រនោះមហាសែនក្រអីក្រណថារលួយទិញកង់ឲ្យកូនទៅរៀននៅសាលាឆ្ងាយក៏មិនមានផងភ្លៀងក៏ពិបាកនឹងទៅពិបាកនឹងមកផ្លូវគ្រោះក្រហមដល់ប្រើយូរទៅវាសឹកវារិចវារិលកលឹកកលុកទៅគូអត់លុយធ្វើអត់មានថវិកាធ្វើឯងបានគុណចាស់សំណុំពោឲ្យសំណុំទៀតសូមឲ្យបងប្អូនដែលរស់នៅខ្មែររស់នៅប្រទេសនីយនៅបរទេសខ្មែរសុំជួយខ្មែរព្រោះតែអ្នកនៅក្នុងប្រទេសអ្នកក្រីក្រអ្នកនៅក្រៅប្រទេសអ្នកបង្គោលអ្នកមានគួសមគ្រឿនបានអ្នកក្នុងប្រទេសមួយចំនួនគេជិះសាឡានជាង1លានដុល្លារណោះនៅក្រៅប្រទេសអត់មានឡានផុននឹងជិះទេនៅប្រទេសថៃអត់មានអា500ជិះទេតិចតួចណាស់បើសពខ្មែរអូសិត500ជិះប៉ុន្តែញោមយល់ឃើញយ៉ាងណាតាកតងទៅនឹងអ្នកក្រក៏ជិះតក្រទៅអ្នកមានជិះតមានទៅហើយជាពិសេសតំបន់សហគមន៍ទនុបសូកនេះមានអ្នកមានទេតាមើលមានអ្នកមានឡាន500ជិះជាងគេមិនមានទេទៀនក្រិនម៉ូតូក៏មានតិចដែរអត់មានឡានទេអត់មានណាមានមួយទេកង់មានខ្លះខ្លះអត់មានកង់ទេខ្លះអត់ទាំងមានកង់ជិះទៀតផងថាព្រឹកឡើងចេះកូនទៅរៀនចេះណែសុំមកពឿនចេះសុំមកពឿនឬក៏សុំពីពឿនកូនអើយពីពឿនច្រើនណាស់យកតែ500បានហើយម៉ែអត់ទេកុំទាំងទាំងគេច្រកឆ្នាំងផងយាប់ណាស់អញ្ចឹងឥឡូវនេះដល់វេនដែលយើងត្រូវខ្មែរចេះជួយខ្មែរណាជាហូរហែមើលលោកមេឃុំមានមតិអីបន្ថែមទេតើតោងនឹងប័ណ្ណនេះគេថាក្រុងកសាងសាលារៀននេះជួយប្រជាពលរដ្ឋហើយមេឃុំឥឡូវនេះទៅជាប់ឆ្នោតថ្មីក៏មិនទាន់បានលទ្ធភាពអីធំដល់ដែរណាអញ្ចឹងមានប៉ឹងលើជំនួយណាអូតាមជើងបាទចាសួរសម្រាប់ខ្ញុំទៅជាអាជ្ញាធរឃុំអនុសំណជាមេឃុំតែទៅជាពលរដ្ឋដែលរស់នៅនៅក្នុងទំនប់ទូកនេះតែខ្ញុំធ្វើស្ថិតិជាពលរដ្ឋនោះមានចំនួនក្នុងផ្ទះ95ក្នុងផ្ទះកាលឆ្នាំ2006ហើយចំនួនគ្រួសារនោះប្រហែលជាជាង100គ្រួសារដែរហើយពួកគាត់គឺជាប្រជាពលរដ្ឋដែលក្រីក្រណាស់ហើយដូច្នេះហើយកូនមកគាត់ក្មេងៗក៏មានច្រើនហើយត្រូវការសាលាដូច្នេះពេលនេះគាត់ទៅរៀននៅសាលាឆ្ងាយទីផ្ទះហើយការធ្វើដំណើរក៏ផ្លូវពិបាកធ្វើដំណើរដែរដូច្នេះពួកគាត់ចង់បានសាលានៅជិតហើយសម្រាប់ខ្ញុំជាអាជ្ញាធរនេះគឺវាមានសមត្ថភាពទេស្រាប់ថាវិការដើម្បីសាងសង់សាលា10កូនកូនពួកគាត់នោះគឺមានតែការអំពាវនាវដល់បងប្អូនទាំងអស់ដែលជានៅស្រុកក្រៅឬក៏
អ្នកមានលុយដូចនៅស្រុកខ្មែរមិនមែនជាអ្នកក្រប្រមាណទេគេអ្នកមានគឺមានកប់កប់មេឃប៉ុន្តែអ្នកដែលក្រក្រលិចក្នុងដីដូច្នេះវាដូចជាអយុធធម៌មែនទេហើយព្រៃឈើសម្បត្តិធម្មជាតិរបស់ខ្មែរគឺមានច្រើនមែនទេបើសិនជាការដឹកនាំរបស់រដ្ឋាភិបាលមានការយកចិត្តទុកដាក់នោះប្រជាពលរដ្ឋខ្មែរមិនមានក្រដល់ថ្នាក់នេះទេហើយអ្នកដែលមានកូនមិនមានដល់ថ្នាក់ឡានវីឡាហើយអ្នកក្រក្ររោតាអង្គស្ងោអង្គហូមមិនបានដូច្នេះសោះខ្ញុំស្មានមិនដល់មែនទេសម្រាប់ឬស្រុកខ្មែរហើយដូច្នេះហើយខ្ញុំកុំមិនមែនជាកូនអ្នកមានទូធាគឺជាកូនកសិករមួយរូបដែរឃើញការអភិវឌ្ឍដឹកនាំនេះដូចជាពុះហេតុពេកទៅខ្ញុំក៏ដាច់ណាចិត្តថានឹងចូលរួមជាមួយគណៈបក្សសង្គ្រោះជាតិនេះទោះជាមានការគ្រោះថ្នាក់សូមគ្រោះថ្នាក់ចោលយ៉ាងណាក៏ដោយក៏ប៉ុន្តែខ្ញុំមិនរុញរាដើម្បីជាតិដើម្បីប្រជាពលរដ្ឋដែលគ្នាដែលមានសមត្ថភាពដែលគ្នាមានអ្វីអ្វីជាទីពឹងដូច្នេះហើយខ្ញុំមានតកាអំពាវនាវដល់បងប្អូនជួយដល់ជាប្រវត្តិនៅក្នុងក្រុមនេះដល់កូនកូនពីគាត់ឲ្យបានសាលាដើម្បីសិក្សានៅមូលដ្ឋាននៅក្នុងភូមិគុំដល់ចិត្តកុំឲ្យធ្វើដំណើរទៅឆ្ងាយដូចមានរឿងជាច្រើនឬបញ្ហាជាច្រើនដែលកើតឡើងចំពោះក្មេងៗដែលចាប់វាយកគ្រឿងក្នុងដែលតាមបណ្ដាញសង្គម Facebook នោះដល់ខ្ញុំបានឃើញគឺពិតជាមានការបារម្ភមែនទែនហើយការធ្វើដំណើររបស់ភូមិគាត់គឺឆ្ងាយហើយផ្លូវតែស្ងាត់ហើយពិបាកធ្វើដំណើរផងដែរដូច្នេះហើយដើម្បីឲ្យប្រកបមានសាលាមានកន្លែងសម្រាប់សិក្សានេះគឺមានតែការអភិវនាលដល់បងប្អូននៅក្រៅប្រទេសដែលជាអ្នកមានលុយហើយតែមានទឹកចិត្តខ្លាចថ្លាទឹកចិត្តល្អជួយខ្មែរនៅខ្មែរមិនដូចជានៅស្រុកខ្មែរទេបងប្អូនមានតែការជិះជាន់កេងប្រវ័ញ្ចគិតសង្កត់អ្នកក្រអ្នកទន់ខ្សោយក៏ពេលទៅខ្មែរអ្នកដែលមានគឺមានច្រើនលុយគេឡានគេមកកណោកោដឹកប៉ុន្តែទឹកចិត្តរបស់ពួកគេគឺមិនមានទឹកចិត្តល្អដូចបងប្អូននៅស្រុកក្រៅទេជាប្រពៃណីរបស់ពួកគេទៅហើយនឹងទីធ្វើយ៉ាងម៉េចដូច្នេះខ្ញុំមានតែការអំពាវនាវដល់បងប្អូនទាំងអស់ជួយឧបត្ថម្ភដល់ប្រជាពលរដ្ឋនៅក្នុងឃុំខ្ញុំនេះហើយនឹងឃុំផ្សេងផ្សេងជាច្រើនទៀតដែលពួកគាត់ជួបការលំបាកដូចគុំខ្ញុំនេះផងដែរបាទដូច្នេះហើយខ្ញុំសូមចូលក្រោយនេះសូមជូនពរដល់បងប្អូនជាពលរដ្ឋនៅក្រៅប្រទេសទាំងអស់អំជួបផ្ទះតែសុខសំណាងល្អនិងសុខភាពល្អគ្រប់គ្រប់ក្រុមគ្រួសារផងដែរបាទសូមថ្លែងអរគុណពរញាតិញោមបានស្ដាប់ប្រសាសន៍របស់លោកមេឃុំណាអត់លងសណោហើយនឹងលោកជាចារប្រតិចារនៅក្នុងសាគុំតនុបស៊ូមមនុស្សសណោស្រុកជាក្រែងខេត្តសៀមរាបក្នុងគណៈពេលនេះអាត្មាភិបាលកំពុងតែមានវត្តមាននៅទីតាំងដែលគម្រោងនៅកសាងសាលារៀនគឺនេះឯងទីតាំងនេះឯងកំពុងតែទឹកពេញញោមអាទឹកនេះក៏ទឹកទន្លេសាបឡើងទៅទន្លេសាបមកដល់ទំនប់ស៊ូងហ្នឹងហើយនឹងទឹកចំនួនជន់តាមដងស្ទឹងជាក្រែងមកក៏មកចាល់គ្នានេះឯងអូដូច្នេះប្រជាពលរដ្ឋតែរស់នៅទីនេះគឺជាង20ឆ្នាំហើយរស់នៅលើខ្នងកលុបស៊ូងនេះហើយជាគេហៅថាប្របីណៃហើយគឺ
នាគជាក្រែងនេះមកប៉ែកខាងក្រោមមកប៉ែកខាងក្រោមថ្នល់ជាតិនេះគេហៅថានាគតលេនាគតលេហ្នឹងគឺមុខរបរជីវភាពគឺភាគច្រើនគឺនៃសាត្រីរោគត្រីហើយតំបន់នេះញៀនយោមកឲ្យកាលពីខ្មែរនៅទូចទូចញៀនពីត្រីអូច្រើនណាស់អូដើរចាប់តន្ដៃនេះក៏យកមិនអស់បងសំណាញ់លើកមិនរួចហើយយកតាត្រីធំធំមែនតូចតូចយោឥឡូវនេះគឺខ្ទេចខ្ទីហើយគឺធនធានជួលផលកាត់តែខ្សត់ទៅខ្សត់ទៅខ្សោយទៅខ្សោយទៅណាដឹងតែមកពីអីអាចតែមកពីអស់ជំរោកជំរោកត្រីពងត្រីកូនគឺព្រៃលិចទឹកព្រៃលិចទឹកញូមើលទន្លេសាបនេះបាត់បងស្ទើចង់អត់ហើយបើពើបើស្វាវិញចង់ដាច់ពូជមកស្វាពីមុនវាស្វាញូមកស្វាច្រើនណាស់ស្មានៅទូចទូចអត់ហ៊ានដើរទៅជិតវាវាឡងរាប់រយរាប់ពឿនណាស់ណាអូហើយពីដើមវាលនេះគឺស្រែប្រាំងជិតជិតនេះឥឡូវនោះដាច់កតុយភ្នែកវាទៅដល់ជិតដល់ទន្លេសាបនោះប៉ុន្តែអ្វីដែលជាផលលំបាកស្មាសូមបញ្ជាក់ឡើងវិញគឺប្រជាពលរដ្ឋដែលរស់នៅលើខ្នងតនប់ស៊ូងនេះអត់មានសាលារៀនសម្រាប់កូនសិក្សារៀនសូត្រកុមារាកុមារីហើយជាង100គ្រួសារបើយើងគិតតែក្នុងមួយគ្រួសារអ្នកខ្លះកូន2កូន3អ្នកខ្លះកូនដល់10ក៏មានដែរច្រើនពោអឺហើយអញ្ចឹងសាលានៅ4 5គីឡូពីនេះទៅអូអញ្ចឹងវាមានផលលំបាកអត់សូវមានសវត្ថិភាពក្មេងតូចតូចអាយុ4 5ឆ្នាំបើយើងបដោយធ្លាក់ទឹកប្រូខែវសាអូស្លាប់រាល់ឆ្នាំមានការលួងទឹកដោយសារម្ដាយឪពុករវល់ណារវល់ក្នុងការនេសាទត្រីរៀងមួងរៃសតូអញ្ចឹងទៅដើម្បីជីវភាពក៏ប្រហែលបន្តិចទៅក៏កូនលួងទឹកនឹងខែវសាហើយខែប្រាំងនោះក៏ខ្លាចក៏មានសវត្ថិភាពដែរព្រោះផ្លូវដាច់សយ៉ាលហើយមិនចេះជីកកង់ខ្លាចមានកង់ជីកអញ្ចឹងចង់ឲ្យមានសាលាទីនេះនេះគឺជារឿងសំហេតុសំផលបំផុតណាដែលត្រូវទូនទីកសាងសាលារៀនគឺបើយើងនិយាយថារដ្ឋាភិបាលតួនាទីក្រសួងអប់រំណាឬក៏ស្ថាប័នជាតិពាក់ព័ន្ធគឺថវិកាជាតិថវិការដ្ឋណាដែលយើងមានលុយពួនលុយបងពួនលុយចំណូលជាតិលុយប្រាក់កម្ចីបរទេសឬក៏អន្តរជាតិចំណូលជួយផ្សេងផ្សេងហ្នឹងប៉ុន្តែឥឡូវនេះដោយសារมันមានលទ្ធភាពមិនដឹងថារដ្ឋយើងមានឬក៏ក្រទេអូប៉ុន្តែបើនិយាយតាមអ៊ូតគឺថាមានបើតាមមើលយើងមើលឃើញក៏ក្រទេបើតាមអ៊ូតនឹងគ្មានណាមានដល់សុកខ្មែរទេអ៊ូតណាហ្នឹងហើយអាចារ្យទៅទាំងអស់ហ្នឹងប៉ុន្តែនិយាយពីក្រដល់កហើយជាប្រវត្តិណាអញ្ចឹងជាការប៉ិតគឺយើងពឹងលើជំនួយសប្បុរសជនហ្នឹងគឺជាការធ្វើបុណ្យញាតិញោមបានបុណ្យច្រើនណាស់ពពុតព្រងត្រាសម្ដែងចែកទុកមកថាសព្វទានងធម្មទានងជាមានទេធម្មទានឈ្នះអស់ទានទាំងពូមមួយស្អីគេធម្មទានញោមធម្មៈហើយនឹងទាននេះធម្មៈនឹងប្រែតែធម៌ប្រែតែច្បាប់ប្រែថាឲ្យចំណេះឲ្យជំនាញណាឲ្យការទូលមានព្រានប្រដៅណាដើម្បីឲ្យលះបង់អំពើបាបធ្វើអំពើបុណ្យដើម្បីដើម្បីឆ្លងផុតពីល្ងងខ្លៅទៅមានចំណេះចេះដឹងញោមឃើញទេពីមិនចេះឲ្យទៅចេះ
ណាពីមិនដឹងឲ្យទៅដឹងនឹងសត្វធម្មទានហើយអញ្ចឹងសាលារៀននឹងគឺជាធនធានជាថ្នាលដែលជាថ្នាលចំណេះវិជ្ជាជាថ្នាលចំណេះដឹងគឺជាថ្នាលធម្មទានណាញោមអញ្ចឹងការយើងធ្វើទៀនកសាងសាលារៀននេះគឺប្រពុតលោកទ្រង់សម្ដែងថាបានបន់លើសពីការធ្វើបន់អ្វីផ្សេងផ្សេងទៅទៀតបើយើងឲ្យបាយឲ្យអំណោយបាយឲ្យថ្ងៃនេះស្អែកឡើងអស់ហើយអានសងគឺឃ្លានទៀតហើយអូឡងឯងតែយើងឲ្យចំណេះដឹងឲ្យតែម្ដងហើយគេយកចំណេះនេះទៅប្រើបានរហូតអូណាគឺឲ្យសាលារៀននឹងឲ្យចំណេះចេះដឹងដល់កុមារាកុមារីនេះគឺប្រពុតទ្រង់ត្រាសម្ដែងថាបានបន់ច្រានាកោតជាតិណាណាមកយើងមានប្រាជ្ញាឃ្លៀវខ្លាមោះមុតដូចព្រះមហាសត្វទាំងណាអូគឺរៀនក៏ឆាប់ចេះតែពេញក៏ឆាប់ចាំណាហើយពីមួយឆ្នាំទៅមួយឆ្នាំគឺយើងរៀនជាឡើងថ្នាក់ជាជាប់លេខ1រហូតអូដោយសារបុណ្យនេះដោយសារបុណ្យធម្មទាននឹងឯងច្រើនពោអញ្ចឹងកម្រោងកសាងនេះបើតាមគិតពីរឿងថាវិការទៅវាអាត្មាគិតថាវាលើសមត្ថភាពអាត្មាច្រើនពោវាច្រើនច្រើនលើសមត្ថភាពណាហ្នឹងហើយប៉ុន្តែបើលទ្ធភាពសមត្ថភាពញាតញោមតាមរយៈការអំពាវនាវណាជំនួយមនុស្សធម៌ខ្មែរជួយខ្មែរយើងអត់ទាន់ហ៊ានសន្យាថាមួយខែមួយឆ្នាំឬហើយទេគឺពឹងទៅលើការអំពាវនាវដោយយើងធ្វើផ្លូវកន្លងមកនេះពឹងលើអំពាវនាវបានក្រាស់ចាក់ក្រាស់បានស្ដើងចាក់ស្ដើងហ្មែនបានក្រាស់ហើយចាក់ស្ដើងទេណាអូអត់ទេបានក្រាស់ចាក់ក្រាស់បានស្ដើងចាក់ស្ដើងគឺទៅតាមសទ្ធាញាតញោមជួយហ្នឹងជួយបានបច្ច័យច្រើនយើងក៏តែងគ្រោះបានច្រើនអញ្ចឹងទៅចាក់ផ្លូវបានច្រើនអញ្ចឹងទៅហើយជឿបក៏បានយូរហើយអាត្មាទៅមានបច្ច័យពីណាឥឡូវពងអាចដាច់បាយហ្នឹងដាច់ចង្ហាន់ហ្នឹងអូអញ្ចឹង2 3ថ្ងៃទៀតហ្នឹងអត់បាននៅក្នុងស្រុកទេគឺដំណើរទស្សនកិច្ចទៅកាន់ក្រៅប្រទេសអូអញ្ចឹងហើយបានជាមកថតទិដ្ឋភាពនេះហើយដើរហើយមុនពេលទៅទស្សនកិច្ចសិក្សានៅក្រៅប្រទេសច្រើនពូហើយនេះគឺទិដ្ឋភាពរដូវវស្សាគឺថ្ងៃ1កញ្ញា2017ពីទំនប់ស៊ូងប្រព័ន្ធដីសាលាដែលគម្រោងនឹងកសាងណាសាលាបឋមសិក្សាជួនកុមារីកុមារាសហគមន៍ទំនប់ស៊ូងច្រើនពូអាត្មាសូមពូនស៊ូងណាសូមឲ្យបំណងប្រាថ្នារបស់កមារីកមារាលោកតាលោកយាយមេត្តាបិតាសិស្សនិងអាញាធោភូមិឃុំអលួងសណោដែលបងប្រាថ្នាជួយដល់កមារីកមារានេះសូមឲ្យបានសម្រេចដូចបំណងបងប្រាថ្នាណាញាតិញោមអូហើយទន្ទឹមនឹងបួងសួងក៏ត្រូវតែប្រឹងប្រែងដែរបានទៅរួចណាសាមគ្គីគ្នាដែរបានទៅរួចពោអរគុណអញ្ចឹងច្រើនពោលាញាតិញោមទាំងអស់គ្នាពីទឹកដីនៃតំណប់សួងខុំមនងសណោស្រុកទីក្រែងខេត្តសៀមរាបដែលបានចូលរួមតំណើជាកណូតមកព្រឹកធំអូពាក្យកដាលថ្ងៃជាមួយលោកមេខុំលួងសណោហើយលោកចាស់ព្រឹទ្ធាចារ្យហើយព្រះអង្គលេងខាងក្រោយព្រះអង្គសុខលេងណាសូមអរគុណព្រោះគ្រូលួងសវាតដែលព្រះអង្គបានដល់ខ្ញុំកាន់ណាបានមានមតិចូលរួមហើយនៅក្នុងឱកាសនេះគឺ
ដឹកគុណលន់សវ៉ាតព្រមទាំងញោមញាតហើយនឹងខ្ញុំប្រកាន់អាត្មាបាននៅចំចំណុចដែលយើងក្រងថានឹងធ្វើសាលាឲ្យកុមារសិក្សារៀនសូត្រហើយនៅតំបន់នេះគឺជាតំបន់មួយដែលប្រជាពលរដ្ឋដែលគ្មានគេហៅថាគ្មានដីដើម្បីសាងសង់ធ្វើគេហដ្ឋានណាហើយអត់អញ្ចឹងហើយក៏ប្រជាពលរដ្ឋហ្នឹងគឺបានមកចាប់ដីនៅតាមជើងជាយទំនប់នេះហើយជាធម្មតាកាលណាដែលប្រជាពលរដ្ឋនៅមួយឆ្នាំទល់មួយឆ្នាំហើយគឺតែងតែមានកូនចៅណាកូនចៅតែមានអាយុតូចតូចណាហើយអាយុតូចតូចនេះគឺលំបាកនៅក្នុងការធ្វើដំណើរទៅរៀននៅឯសាលាឯសាលានៅខាងភូមិម្លងសំណឬក៏សាលានៅខាងភូមិលបើកវាឆ្ងាយ5គីឡូម៉ែត្រណាដោយញោមរុនបានមានប្រសាសន៍ណាដោយប្រគុណម្ចាស់បានមានប្រសាសន៍អញ្ចឹងហើយនៅពេលដែលមានបើតាមការនិយាយរបស់ញោមញាតនៅទីនេះគឺថាកុមារាតូចតូចហ្នឹងគឺថាឲ្យតែលឹបកោក្តឹងឡើងគឺអត់មានអារម្មណ៍ដើម្បីធ្វើដំណើរទៅរៀនទេគឺថាណាមួយកង់ណាកង់អញ្ចឹងទៅវាក្មេងតូចវាខ្លាចចរាចរណ៍អីអញ្ចឹងតាមផ្លូវណាហើយខ្លាចមានគ្រោះថ្នាក់ផ្សេងផ្សេងណាដែលកើតឡើងសូមអរគុណណាមុននឹងបញ្ចប់ក៏សូមពាវនាវដល់ញោមញាតពុទ្ធបរិស័ទនៅក្រៅប្រទេសណាដែលមានចិត្តសទ្ធាជ្រះថ្លាថានឹងជួយឧបត្ថម្ភនៅក្នុងការសាងសង់សាលារៀននេះទៅតាមរយៈប្រគ្រូលូនសវ៉ាត់ណាដែលប្រគុណម្ចាស់បានពាវនាវហើយក៏ជាអ្នកដែលថានឹងបិណ្ឌបាតដើម្បីជួយណាបិណ្ឌបាតញោមញាតដើម្បីជួយនៅការកសាងសាលានេះហើយសង្ឃឹមជឿជាក់ទុកជាមុនថាញោមញាតពុទ្ធបរិស័ទនឹងចូលរួមណាជាថវិកាដើម្បីសាងសង់សាលាឲ្យជីវរដ្ឋដែលរស់នៅទីនេះណាសូមអរគុណនិងអរគុណជួយមើលយ៉ាងខ្លាំងណាស់យកគេដាក់ប្រមាណយកអត់ដឹងរឿងហ្នឹងទីអឡនេះពូមកណាហ្នឹងតាមចៅអ្នកពូមកណាហ្នឹងនេះ